Channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសិល្បៈកំសាន្តចេញហើយ MB សោភាទេ2ចង្វាក់ប្រពៃនេះឆ្នៃជាមួយយីកេនិង Hip Hop បង្កប់សិល្បៈបុរាណភ្នំពេញកាលពីពេលកន្លងទៅនេះបទថ្មីរបស់តារាចម្រៀងកញ្ញាសោភាទេ2ត្រូវបានមហាជនជាច្រើនបានសរសើរគ្រប់គ្នាក្រោយនាងបានបញ្ចេញក្បាច់រួមក្នុងចង្វាក់ភ្លេងបែបប្លែកពីគេដោយមានការច្នៃឡើងជាមួយនឹងចង្វាក់ប្រពៃណីច្នៃជាមួយល្ខោនយីកេនិង Hip Hop ដែលបង្កប់ជាមួយនឹងអត្ថន័យយ៉ាងល្អមិនបានប៉ុន្មានផងនៅពេលនេះ MV បត់មួយនេះក៏បានចេញជាផ្លូវការដែលទទួលបានការគាំទ្រខ្លាំងពីមហាជនជាច្រើនព្រោះតាមរយៈរូបភាពនៅក្នុងនោះពិតជាស្អាតដោយមានការធ្វើឡើងបង្កប់នៅសិល្បៈបុរាណជាច្រើនមិនថាបែបប្រពៃណីបែបបុរាណនិងសម័យនោះទេលើសពីនេះទៅទៀតចំពោះក្បាច់រួមនិងចង្វាក់រួមវិញក៏មើលទៅប្លែកគួរឲ្យចាប់អារម្មណ៍តែម្ដងរីឯការតែងខ្លួនក៏សមរម្យបង្ហាញពីវប្បធម៌របស់ខ្មែរតែអ្វីដែលកាន់តែពិសេសនោះគឺបទមួយនេះបានថតនៅកន្លែងបុរាណយ៉ាងប្លែកពីគេផងដែរក្រោយពីបានទស្សនាវីដេអូ MV មួយនេះរួចមហាជនជាច្រើនពិតជាពេញចិត្តយ៉ាងខ្លាំងហើយក៏ទទួលបានការកោតសរសើរពីសំណាក់អ្នកគាំទ្រផងដែរសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា